បងប្អូនទាំងអស់គ្នាសាកខមមិនមើលគូខ្ញុំឯនឹងគូឲ្យជួយមួយណាសមគ្នាជាងមើលទៅខ្ញុំគិតថាគូខ្ញុំសមគ្នាជាងហើយដោយសារបងប្អូនទាំងអស់គ្នាចូលចិត្តសង្សារខ្ញុំខ្លាំងណាស់ ថ្ងៃនេះឲ្យបងប្អូនចូលខមមិនមួយថាគូប្រជាហើយនឹងគូប្រជួយមួយណាសមជាងបើសិនជាគូប្រជាឈ្នះខ្ញុំឲ្យប្រជានឹងពីរអ្នកនេះ100000 ខ្ញុំនឹងឈ្នះហើយ តែបើគូប្រជួយឈ្នះខ្ញុំឲ្យគូនេះ100000 មកឈ្នះខ្ញុំខ្ញុំតារាល្បីយូរនេះ និយាយទៅគូទី1គឺបងគេឲ្យ A A នេះ B បងប្អូនជួយវល់ផងណាបើខ្ញុំយកគូប្រជួយទៅមកទៅហើយណា នេះតែនេះបានមួយ គូនេះ ហើយ លំអៀងហ្នឹងអើយគូខ្ញុំឯងស្រឡាញ់នេះយូរហើយមកទឹកជាងឯង8ថ្ងៃ ហើយមើលមើលមុខពួរថ្មីលោមើលលោ ចាសង្សារខ្ញុំក៏លោ អូតែអ្នកលួចហើយណា បាទអាតង តែគូខ្ញុំសាំជាងទៅជា លោណានិយាយទៅឲ្យតែអ្នកចង់ស្អាតណាកុំភ្លេចទីខ្ជូននឹងនិយាយឲ្យកុំភ្លេចចូលខមមិនផងណាអ្នកខមមិនចែកទីខ្ជូនដែរប្រើហើយនិយាយគ្នាហើយ បងប្អូនបើសិនជាខមមិនថាគូខ្ញុំខ្ញុំចែកបងប្អូនអ្នក10000អ្នក10000បង10នាក់ អានេះលេខស៊ីង បងប្អូនខ្ញុំ10100 ហេឯងចឹងចូលដើមឯង ខ្ញុំលើវាតែ100ខ្មែរបងប្អូនជួយខមមិនយកខ្ញុំ បងប្អូនខមមិនថាខ្ញុំខ្ញុំឲ្យអ្នក10000អ្នក10000យកយូរលុយ តាមខ្ញុំយកប្រជួយ យកខ្ញុំបងប្អូន តើចាំបងប្អូនខមមិន អូយដល់លេខវិញកុំឈ្នះមួយជា អាមេសាថើបសង្សារខ្ញុំខ្ញុំខឹងខ្លាំងពេកផ្ទះឡើងបែកមាត់ អឺខ្ញុំតែថាសង្សារហ្នឹងហី ខ្ញុំអត់យល់សោះមិនពួនហ្នឹងហើយជួយយកធ្វើឲ្យខ្ញុំខឹងមិនខ្ញុំអត់យល់ទេណាឡើយបងប្អូនអស់គ្នាជួយកាត់មើលខ្ញុំទីមើលក្បឿនកញញ៉ៃខ្ញុំអាមេសាញញ៉ៃខ្ញុំសមអត់ អ្នកស្រីហ្នឹងឲ្យដៃគេដែរហ្នឹងតែណាគេទៅសុកសុក បឿននិយាយអត់ចោយគេតែបែកមាត់ដែរ ទៅថោកសង្សារខ្ញុំមិនមកថោកខ្ញុំទេបើល្អមិនមកតាមគេដល់ផ្ទះហ៎ អញឆ្ងល់ណាស់មែនថាសង្សារឡើងជួអាម៉ាត់ហ្នឹង គឺតែសង្សារខ្លួនឯងស្អាតមែននេះចូលខ្ញុំទៅងាត់ទៅខ្ញុំ អត់ស្អាតមិនហើយបើស្អាតមែនថើបទេ ថោកមកសុំមកខិតតអង្គុយចិត្តទៀត អឺ មិនឃើញអត់ អូបើឲ្យថើបសង្សារបងជាខ្ញុំសុខចិត្តថើបប្រូជួយវិញ អឺអូណាអើយបែកនេះ ហើយបងអាញានឹងស្អីនឹងកាន់ជើងគេណាញ៉ៃញ៉ៃ អ្នកហ្នឹងកពើលាយពុះមិនទេអញសង្ស័យអញ អូនស្រីច្បាយមួយដែរដល់ចុះ ប្រូជាកាន់ជើងសង្សារគាត់ចូលពេកហើយហើយបំរឿអត់ដឹងអីហើយគឺតែសង្សារខ្លួនឯងនឹងលយហ្មងមិនគេចង់ ចាំ ថើប មកចិត្តខ្ញុំមកគេថោក ចលឲ្យមកបើចិត្តសង្សារអីហ៎ គាត់ចិត្តដល់អីនៅជាប់វាមិន ហើយមកឯងហ្នឹងគេលក់ហ្នឹង ចិត្តណាគេថោកខ្ញុំចុះ ច្រើនណា អស់អញ មិនទៅច្រកចា ថ្ងៃអាមេតាខឹងឯង ខំខំងាប់ដល់ដើមមកដល់ថើបគេញញ៉ៃអាជុលមក ហេអញមកសង្សារឲ្យដៃគេដែរប្រហែល តែគេមើលមក អ្នកស្រីនេះឲ្យដៃគេមិនស្រួល គេដាក់មកអីទៀត ដាក់អីអើអញមើលដឹងណា ឲ្យតាំងពីអ្នកស្រីហ្នឹងមកហៅវាយបងខ្លួនឯង ជឿហ្វេនហ្វេនណាហ្វេនហ្វេនខមមិនច្រើនឯង មែនតើខ្ញុំឥឡូវលេង មួយមួយអាជុលណា មក unboxing លេខឃ្លៀបបងម៉ែបេឡាទៀតបងប្អូននិយាយរួមខ្ញុំអត់ដឹងមិនបងប្អូនជួយចិត្តប្រើលេខឃ្លៀបបងម៉ែបេឡាមកដោយសារវាក្លិនក្អូបខ្លាំងប្រើទៅធ្វើឲ្យស្រីដេញមកបងប្អូនពេលដែលស្រីស្រីណាបាននៅក្បែរយើងក៏គេហិតក្លិនណាក៏គេមានអារម្មណ៍ចង់ថើបយើងដែរបងប្អូនអើយហើយមួយទៀតបងប្អូន